ដោយសារតែបេះដូងមនុស្សចង់បង្កើតបែបហ្នឹងយើងចង់ឲ្យគាត់រកអ្នកណាម្នាក់មកជាទីពឹងរបស់គាត់មកប្រាប់រឿងក្នុងចិត្តមកយល់ច្បាស់អំពីស្ថានភាពសុខភាពដោយមិនបាច់មានកង្វល់អញ្ចឹងបេសកកម្មយើងនៅក្នុងការធ្វើអាហ្នឹងយើងធ្វើមិនបាច់ឲ្យគាត់ទទួលបានអាភាពកក់ក្ដៅអារម្មណ៍ស្ងប់ស្ងាត់អារម្មណ៍ដែលសារស្ថានភាពមកដូចយើងនិយាយអញ្ចឹងសឹងថាជាដោយមិនបាច់ធ្វើការព្យាបាលជាងមកកន្លែងយើងនឹងអា mission បែបហ្នឹងមកពីណាមកពីមនុស្សទាំងអស់គ្នាដែលអ្នកនៅក្នុងអង្គភាពយើងផ្ដល់ភាពកក់ក្ដៅផ្ដល់ការសង្គ្រោះមេត្តាដូចនិយាយមកអញ្ចឹងណាស្រឡាញ់មេត្តាហើយវិជ្ជាជីវៈយកមកប្រើនៅក្នុងហ្នឹងអញ្ចឹងយូរយូរទៅយើងនឹងចាប់ផ្ដើមបណ្ដុះឲ្យអង្គភាពយើងកន្លែងយើងទូគ្នាតិចគ្នាទូគ្នាមិនធំក៏វាមានអាជំនិតរបស់យើងដែរខ្ញុំអត់ចង់ឲ្យយើងធ្វើដោយគ្រាន់តែយើងយកវិជ្ជាជីវៈមកលូកតាមរយៈអត់ចេះរំលូតមកតែរំលូតទេគឺហេតុអីបានយើងចាប់ផ្ដើមធ្វើអាហ្នឹងវាមានអីអញ្ចឹង remind អាហ្នឹងពេលដែលយើងឡើងមកធ្វើជាម្ចាស់នៃអាហ្នឹងយើងចាប់ផ្ដើមមកនិយាយហេតុអីបានយើងអាចបង្កើតឈ្មោះលីណាជាបន្ទប់ថែទាំស្ត្រីនឹងបានវាទាំងអស់ហ្នឹងហើយហើយយើងចាប់ផ្ដើម trending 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 រហូតដល់គាត់មើលឃើញថាកន្លែងហ្នឹងជាទីទុកចិត្តគាត់មានបញ្ហាអីមិនថាសុខភាពសកលអាចមករកយើងបានយើងអាចណែនាំគាត់បានយើងអាចគ្រប់គ្រងគាត់បានណាបងនេះ